ក្នុងភាពអាយកានព្រោះក្នុងភាពជាផ្សារភាពលំបាកតោងយ៉ាងប៉ុណ្ណាក៏កូនកំព្រាជួបបងដែររាល់ថ្ងៃគេមើលងាយគេតែដៀលថាខ្លួនស្នើក្រុមក៏ព្រោះតែរស់នៅជាមួយសម្រាមដើម្បីតែក្រពាំងប៉ុន្តែកូនកំព្រានេះនេះមិនជួយចាញ់នឹងពីងគេទេកូនកំព្រាប្រឹងប្រែងរៀនសូត្រឲ្យបានជោគជ័យកូនកំព្រានឹងធ្វើអ្វីអ្វីឲ្យខ្លួនមានតម្លៃមិនឲ្យដូចពីងគេដែលព្រំលីកញ្ចាដំរើឲ្យខ្ញុំក្លាយជាកូនកំព្រាប៉ុន្តែកូនកំព្រានេះនេះមិនជួយ